នេះគឺជាស្បៃសូត្រដែលធ្វើនៅក្នុងប្រទេសកម្ពុជាសុទ្ធតែម្ដងអត់បានទិញមកពីគេទេហើយខ្ញុំមានអារម្មណ៍ថាវាទៅចិត្តដែរបានបង្ហាញនៅវីដេអូមួយនេះដោយសារតែខ្ញុំបង្ហាញអំពីសកម្មភាពធ្វើសូត្ររបស់ខ្មែរយើងបែរជាគាត់ថាហ្នឹងគឺជារបស់ប្រទេសជិតខាងអញ្ចឹងជារបស់ប្រទេសគាត់តាមការពិតទៅខ្មែរមានអារបស់ធ្វើសូត្រតាំងពីបុរាណកាលមកម្ល៉េះប៉ុន្តែគេអត់ស្គាល់ឲ្យតម្លៃទេពួកអ្វីគ្រប់យ៉ាងមកគាត់ក៏គិតថាឲ្យតែជាស្បៃជាសូត្រជាអីហ្នឹងសិតតែរបស់គាត់ទាំងអស់សិតតែយើងទិញពីគេមកទាំងអស់ប៉ុន្តែអត់ទេដូចខ្ញុំបង្ហាញនៅវីដេអូមួយនេះអញ្ចឹងគឺវីដេអូទាំងអស់ហ្នឹងគឺជាស្នាដៃរបស់ខ្មែរគាត់ផលិតសូត្រហើយយកមកកាត់តអញ្ចឹងណាទាំងអស់គ្នាទាំងងំនឹងបានហ្នឹងមកគឺធ្វើយ៉ាប់ណាស់នេះគឺជាសកម្មភាពគាត់ប៉ដិនទៅលើស្បៃហ្នឹងតែម្ដងអឺចំណែកផលិតផលរបស់ខ្មែរវាថ្លៃបន្តិចប៉ុន្តែថ្លៃមែនតែគុណភាពក៏ល្អដែរយើងដឹងថារបស់ខ្មែរល្អប៉ុណ្ណាអ្នកនរគ្នាដឹងហើយតែមែនអត់ទៅលើសម្លៀកបំពាក់អីហ្នឹងកណាត់ឲ្យតែធ្វើនៅស្រុកក្នុងស្រុកគឺវាមានតម្លៃបន្តិចហើយក៏ល្អដែរសូត្ររបស់ខ្មែរគឺមានតម្លៃមែនតើព្រោះមិនមែនជារបស់ខ្លាញ់ខ្លាយទេ